lành côn na bà ông nòm côn hiền sau đây hiền tham hiền bật tô đấy và lớn về miền đằng cồn mài ở đây khơi mài ở chuồn can nó tò mọt tò cò chê để chào ọt miền squall thầm mai squall thầm ở sao nhở mấy cái miền đây nhở mấy cồn clan nó nghe trắng á ọt squall mài ở thế thầm mai ở sau đây thái chê để chào màu về nhở ọt miền thầm ô mài nhộng nhộng mà ọt cật sao ơi từ bàn để lư từ mai lư từ on chặt thì sau đây tha nó ôi đã về nhau rồi mình ấy anh nâng đã hai ta câu nâng về mình bàn học ở trong 10 bàn là nhưng mà đấy câu nâng mình đai cho vọt và câu nâng mình đai đăng vì bạp tập lọp câu nâng vì thời miền nước tu để ti dạng na tại can mai ở đó tâm bật côn đài ruột nơi cào đùm bầu này phục mà đài nâng pe khai dương nơi cào đùm bầu ca chỉnh châm ca mơ thai bị quạt máu cứ mình sơ khval thế nhở bên này nơi pe để dương miên khổ xa tới bàn để dương nó cái khai chỉ phục chứ mà đài cái bàn chập đàm khval bàn chập đàm kịch đấy kịch từ mày quạt prap quạt này nòm cho cầm ao dương đài lên trái nó pro tại class dương nó việt đài lời kho ở lời nó khai chỉ mai chỉ cái trang đài và cài cồn máu chọn ai từ cồn lọ đấy chẳng ai cồn đài lời kho đấy chẳng ai cồn nó từ bậc bệt hoa mình lọ đấy che khai nhưng mà đấy che khaiปัญหาจัดกำเนิดแต่ยังจะคลายนั่งโซมายังรีดตั้งแต่ปียังนั่งnơi chỉ môiปกมาได้เมาปกมาได้กดปรับกดเป็นโยลกดนายนอมเกาอย่างไม่แบบไม่อันนั้นยังเรียนโซนปีกอดเมาอันนี้ไอ้เจ๊ไอ้ดังมนแต่มองแต่ยังเมียนขัวซาแต่มองแต่ยังเมียนกูสฟาไม่อันนั้นยังดังปีละเบบละบอบในกาเฟอร์จะไม่เฟอร์จะเกอันนี้แมนท่าเฮ้ยnơi chỉ môi mai nơi chỉ môi ấy khó thếอันนั้นอัดคว้าเลยไม่ก็ไม่ตานั่งยืงvềอดบานเรียนโซดvềบอดปีสาวจีวิตปีกอดนั่นเป็นแต่ยืงบานขู่ซาเตอเมียนโกนเมียนใจไอ้เตอยืงvềอดบานศักษาเรียนโซดปีกอดอันนี้บอดปีสาวจีวิตปีกอดมายืงจับประเดิมมันดังมันโยนละนั่งกิทายยืงนั่งเจ็บปกมาได้ขมิ้นตำรวจขอไตรแต่การโกนไปหน้าหน่องข้าวมาเตาแล้วโกนกอดหนูตาอดได้บังคับบังเรียนโกนนายนอมโกนนั่นนี่vềอดเมียนแพลนนะอดเมียนแพลนอดเมียนไอเรียบจำชีวิตก็ได้ไอ้นั่งอยู่บ้านหล่อปัญหาได้ให้บ้านเจนในต้องสระเยิงประเทศเยิงในตามสระสายจนบอดมาจุ่มนวลจังมันเซอร์ขวาแล้วหึงโกนเรียนโซดนั่งอดขวาละมั้งอันนี้โกนเรียนปากกายปากกายในศาลานั่งทำไมมันขวาหึงโกนเรียนปากกายđấyจนการเหอบแต่ในผู้มวยเตี้ยตบาดโกนเนี่ยกระปงจะเห็นอดปานเห็นโซดได้ยังดัดโซดđấy quạtเห็นปากกายđấyคลานั่งจังนะโยมเห็นปากกายสังไอตาไม้มันบานประดอลเป็นเวลีสมัยโกนในโกนนั่งบานศักษาเรียนโซดเกรบเป็นจุยกจุ่มได้ตั้งไว้อดบานไม้นั่งกอดnghĩa từ hồ si sọc ní tới nghĩa từ hồ si sọc nô tới câu nó mình tới tám nhưng mà đấy ta câu tám nhưng ban hiến sâu đấy thế về khai mai nâng anh từ kịch chẳng đại na câu đại dương bằng cạt màu ní bà sân đại dương chụp bốc chứ mà đại cạt màu triệt đi cò nâng ai thay dương nó việc phát sầm mặt phép chấm này về chia nó về mình sờ miên đôi kế ban đại dương nó về cò phân tái dương chụp bốc chứ mà đại nâng từ miên tầm nô kho từ mà dáng thà bà sân chỉ bằng cài câu nâng anh máu thử mất ở câu nâng miên chấm này trẻ đăng sầm rạp dương cua xa anh ấy sầm rạp chui dương rồi sân này dương cha tơ quạt nâng miên ca nghe lọ bạc khai cho ra nước của bàn chầm mơ ca có thử mày vinh chẳng đa bà sân này dương mình bàn ở câu nâng sắc xa lên sột bàn cho ra ơn thế anh nângกอดนั่งก็วิเคมีนลัตเพียบกรุบกรอนฮะเนี่ยจำตัวกับแปะกลอนไอมันตั้งรูปพองให้ตึงจำไม่จำมันก้าวนั้นรัตปะบะสำหรับตูนไอแบบบ้าสมัยเยินตัวเตียนจังบันทาซอกเลี้ยบังเปลเวลีฮะเนี่ยเธอไม่ไอโกนศักษาเรียนโซดไอเว็บบานปุ่งปุ๊เตอร์เมียนประคายจราเมียนกลางเงินนั่งก็เวลาเตอร์เยินจะมาจะก็
ល្អប្រសើរទៅតាមនឹងដែរកូនដែលគេមានបានកូនដែលគេធូរធារហើយគេមិនមែនឲ្យម៉ែឪគេនៅណាកណ្ដោយកណ្ដែងក្រតោកយ៉ាក់លហេមលហាមតើអត់ទេគេយោងម៉ែឪគេឲ្យបានល្អប្រសើរអានេះឲ្យអ្នកស្រុកអ្នកភូមិនឹងគេគិតថាយើងនឹងជាកូនល្អចេះយោងគ្រួសារមិនមែនទុកម៉ែឲ្យនៅតោកយ៉ាក់កណ្ដោយកណ្ដែងផ្ទះខ្ទមហើយអត់ទេញោមមែនទេព្រោះជាមុខមាត់ព្រោះជាកិត្តិយសរបស់គេដែរញោមអញ្ចឹងណាអញ្ចឹងបានថាតួនាទីកូនកូនហ្នឹងគឺត្រូវតែប្រឹងហើយឪពុកម្ដាយហ្នឹងក៏ត្រូវតែខ្នះខ្នែងអញ្ចឹងដែររឿងឲ្យកូនសិក្សារៀនសូត្រអីហ្នឹងគឺចាំបាច់ណាស់មិនគួរណាមកបន្តិចបង្អាក់តែឯងឈប់រៀនទៅជួយរកស៊ីម៉ែប្រឹងធ្វើការម៉ែរកលុយហ្នឹងតើអត់ទេញោមអាលុយហ្នឹងវាបានតែមកគ្រាមកកណៈទេបានមិនច្រើនទេបានហ្នឹងប៉ុន្តែបើសិនតែយើងបានបណ្ដុះដាលកូននឹងវាបានសិក្សារៀនសូត្របានខ្ពង់ខ្ពស់ទៅក៏គ្នាមានការងារធ្វើបានល្អទៅប្រាក់ខែច្រើនចាំយើងវិញធូរញោមមិនលំបាកទេញោមចឹងណានឹងហើយជាការសម្រេចចិត្តត្រឹមត្រូវសម្រាប់យើងក្នុងនាមយើងជាម៉ែជាឪគេអានេះជាអាណាព្យាបាលសម្រាប់កូនប្រុសស្រីហ្នឹងអានេះយើងត្រូវតែដឹងយើងត្រូវតែយល់អំពីតួនាទីម៉ែឪអញ្ចឹងឲ្យវាបានច្បាស់អញ្ចឹងនៅពេលដែលចូលដល់វ័យមួយដែលថាចាស់ជរាហើយអ្វីដែលធ្វើឲ្យគាត់សប្បាយចិត្តអ្វីដែលធ្វើឲ្យគាត់រីករាយចិត្តមិនមែននាំគាត់ទៅច្រៀងការ៉ាអូខេទេណាញោមណាញោមបើវ័យយើងប៉ុណ្ណេះហើយតិចតាំងម៉ែចង់សប្បាយម៉ែចង់អាយុវែងកូនឯងនាំម៉ែទៅចូលការ៉ាអូខេតិចទៅអីកូនតើអត់ត្រូវទេញោមណាឡកចុះឡកឡើងហ្នឹងបងប្អូនដាច់ខ្យល់បាត់ញោមមិនអញ្ចឹងវ័យយើងប៉ុណ្ណេះបើចង់ឲ្យផ្លូវចិត្តរបស់គាត់សុបាយហ្នឹងមានតែធ្វើបុណ្យឲ្យគាត់ទេញោមណោះមិនអញ្ចឹងទេញោមណាដឹងឲ្យកូនឯងធ្វើបុណ្យឲ្យម៉ែមកម៉ែសុបាយចិត្តម៉ែអម៉ែសុបាយម៉ែកើនអាយុបើកូនឯងនាំម៉ែទៅលោតទៅឡកអញ្ចឹងបែបម៉ែអាយុវែងទេកូនញោមមែនណាដឹងហើយអញ្ចឹងបានតែកូនគេឆ្លាតណាញោមណាកូនគេឆ្លាតគេគិតថាមនុស្សដែលចាស់ទៅហើយអ្វីដែលគាត់ប្រាថ្នាអ្វីដែលគាត់ចង់បានអ្វីដែលគាត់ចង់ឃើញនោះគឺអ្វីដែលជាបំណងប្រាថ្នារបស់ម៉ែណាដូចជាធ្វើបុណ្យចម្រើនកុសលឲ្យគាត់អញ្ចឹងគាត់សប្បាយហើយគាត់ត្រេកអរហើយគាត់រីករាយចិត្តហើយជួនកាលវ័យឧបមាថាអ្នកខ្លះឈឺអញ្ចឹងទៅប៉ុន្តែបានកូនធ្វើបុណ្យឲ្យដូចថាសប្បាយចិត្តទៅជាវិជំងឺអញ្ចឹងក៏មានដែរអញ្ចឹងណាប៉ុណ្ណាអ្នកខ្លះនោះអញ្ចឹងបានថានេះជាអ្វីដែលម្ដាយគ្រប់រូបចង់បានតើប៉ុន្តែគាត់ថាម្ដាយខ្លះគាត់មិនហ៊ានទៅអេកអូជាមួយកូនទេហើយបើយើងទៅប្រាប់កូនឲ្យគេធ្វើឲ្យខ្លាចតែយើងនោះចង់បានពេកនេះញោមមែនណាហើយកូនឯងជួយធ្វើបុណ្យឲ្យម៉ែម្ដងមកចម្រើនទៅជន់ឲ្យម៉ែតិចមកបច្ច័យ4ឲ្យម៉ែតិចមកអីយើងទៅប្រាប់អញ្ចឹងដូចជាអៀនមាត់ដែរញោមមែនណាអញ្ចឹងបើថាកូនគេស្ម័គ្រចិត្តកូនគេសប្បាយចិត្តគេធ្វើឲ្យយើងជាម្ដាយហ្នឹងសប្បាយចិត្តណាសប្បាយចិត្តត្រង់ដែលថាកូនរបស់យើងហ្នឹងវាល្អបាច់ចាំយើងជាម៉ែហ្នឹងទៅដាស់តឿនទៅក្រោយរំលឹកអីទេគឺថាគេនឹកឃើញគុណស្រែករបស់ម៉ែរបស់ឪដែលបានមើលថែយើងកន្លងមកហ្នឹងដូចថាគេនឹកឃើញគេក៏ធ្វើបុណ្យនឹងឲ្យគេក៏ធ្វើសេចក្តីល្អនឹងជូនចឹងទៅនេះជាអ្វីដែលម្ដាយគ្រប់រូបប្រាថ្នាចង់បានអត់ចង់បានអីក្រៅតែអំពីបុណ្យអត់ចង់បានអីក្រៅតែអំពីសេចក្តីល្អទេព្រោះវ័យនឹងវាចាស់ទៅហើយវ័យនឹងចម្រើនទៅហើយតែកូនដែលបានធ្វើបុណ្យនឹងឲ្យម្ដាយណាជាពិសេសឪពុកនេះទោះបីអស់ជីវិតទៅក៏ដោយក៏ប៉ុន្តែចិត្តជាកូននឹងធ្វើបុណ្យនឹងអត់ភ្លេចទេនៅតែនឹករលឹកដល់គាត់ហើយធ្វើបុណ្យនឹងឧទ្ទិសកុសលឲ្យគាត់ទៀតណាគេរកកូនអញ្ចឹងញោមតើណាញោមតែបើបានកូនល្អអញ្ចឹងណាយើងសប្បាយចិត្តណាមិនបាច់ចាំគេដាស់តឿនមិនបាច់ចាំគេក្រោនរំលឹកទេឲ្យតែបានកូនទៅនឹកឃើញអញ្ចឹងយើងជ
ជាម៉ែជាឪសបាយចិត្តត្រេកអរអីចឹងទៅចឹងប៉ុនហ្នឹងប៉ុនបច្ច័យ4ហើយនឹងចម្រើនបជនចម្រើនបជនហ្នឹងមានន័យថាម៉េចញាតិញោមចម្រើនបជនមានន័យថាបជនហ្នឹងអីគេញាតិញោមបជនហ្នឹងអីគេអាយុណាចុះចម្រើនបជនធ្វើឲ្យអាយុកាន់តែច្រើនអញ្ចឹងទៅណាប៉ុន្តែនៅក្នុងទំនៀមទម្លាប់យើងបើចង់ឲ្យឪពុកម្ដាយនឹងបជនច្រើនមានតែធ្វើបុណ្យឲ្យគាត់ទេគេលើគាត់សុបាយចិត្តណាញោមណាមនុស្សទៅសុបាយចិត្តទៅអាយុវែងហើយញោមតើណាញោមតើកណាកើតទុកតើកណាពិបាកចិត្តច្រើនអាយុអត់វែងទេញោមគិតចឹងហ៎តើកើតទុកពិបាកចិត្តគិតច្រើនអូយដេកក៏មិនលក់បាយក៏មិនបានសម្រានក៏មិនលក់អាហ្នឹងរស់អត់យូរទេញោមចឹងណាប៉ុណ្ណាចឹងបានជានៅក្នុងធម៌ហេតុដែលនាំឲ្យអាយុវែងទី1ញោមត្រូវចាំណាទី1នោះគឺព្រះអង្គថាគួរគប្បីធ្វើខ្លួនឯងឲ្យសប្បាយខ្លះណាញោមណាកុំកើតទុកកុំពិបាកចិត្តច្រើនពេករឿងណាដែលវាបានកើតឡើងសម្រាប់ជីវិតហើយអាហ្នឹងយើងព្យាយាមរកវិធីសាស្ត្ររកមធ្យោបាយឯណាមួយដោះស្រាយវាទៅតាមលំដាប់លំដោយបើសិនតែគិតវាមិនចេញដោះវាមិនចេញរកអ្នកប្រឹក្សាយោបល់ខ្ញុំជួបបញ្ហានេះរឿងនេះចំណុចនេះជួយដោះស្រាយខ្ញុំផងជួយឲ្យជាយោបល់ខ្ញុំផងខ្ញុំមែនទេគេប្រាប់គេបញ្យល់គេណែនាំមកយើងបានជាតិចនិចណាបានជាវិធីសាស្ត្រសម្រាប់ដោះស្រាយឃើញទេអញ្ចឹងរឿងមនុស្សលោកយើងនេះវាមិនមែនថាកើតមកប្រមាណតែប្រាថ្នាសុខវាត្រូវតែជួបរឿងសុខតែមួយមុខទេញោមជួបរឿងសុខផងរឿងទុក្ខផងលាយឡំគ្នានៅក្នុងធម៌លោកហៅថាលោកធម៌ណាតែមានលៀបឥតលៀបមានយុះឥតយុះមានសុខទុក្ខតសើនិន្ទាពីអ្នកដតីមកហ្នឹងយើងកិច្ចមិនផុតទេជួបទាំងអស់រឿងទាំងអស់ហ្នឹងអត់មានតែកិច្ចផុតទេមានថ្ងៃហ្នឹងបានទៅថ្ងៃស្អែកជួនកាលក៏មិនបាននេះចឹងទៅនេះគឺជាការពិតនេះគឺជាសច្ចធម៌ដែលមនុស្សនឹងឯងមិនអាចប្រកែកបានទេញោមកើតមកជួបទុក្ខជួបបញ្ហាជួបរឿងលំបាកក្នុងជីវិតតិចទៅបន់ស្រន់ទៅសុំព្រះអង្គឲ្យខ្ញុំជួបទុក្ខណាស់សូមឲ្យព្រះអង្គជួយខ្ញុំផងហើយព្រះអង្គជួយដែរញោមព្រះអង្គជួយទេព្រះអង្គបរិនិព្វានហើយជួយទេព្រះអង្គស៊ីម៉ងហ្នឹងជួយកើតទេតែជួយអត់កើតទេអញ្ចឹងអ្វីដែលជាហេតុនាំឲ្យបានសុខហ្នឹងវាតលតែយើងខ្លួនឯងអ្នកប្រព្រឹត្តអ្នកធ្វើហេតុឯណានីមួយដែលធ្វើឲ្យជីវិតបានសុខកុំទៅបៀតបៀនគេកុំទៅអេចអូចដាក់គេទៅកុំទៅគិតអាក្រក់ទៅកាន់គេទៅអាហ្នឹងវាជាហេតុវាជាដំណើរដែលធ្វើឲ្យខ្លួនយើងនឹងឯងបានសុខប៉ុន្តែបើសិនជាយើងអត់ធ្វើអញ្ចឹងផងយើងទៅគិតអាក្រក់ពីគេយើងទៅនិយាយដើមគេយើងទៅថាគេនឹងវាចេះវាចោះទាំងដែលថាគេនឹងវាអត់អញ្ចឹងផងអាហ្នឹងរឿងអីគេស្រឡាញ់រឿងអីគេចូលចិត្តយើងគេមានតែមើលមកយើងក្នុងផ្លូវអាក្រក់ដល់ពេលអញ្ចឹងសួរថាយើងបានសុខទេអត់ទេអត់បានសុខទេមនុស្សយើងរាល់ថ្ងៃហ្នឹងអ្វីដែលគាត់ពិបាកខ្លាំងហ្នឹងគឺរឿងគាត់នៅសុករឿងដែលថាអ្នកដតីមកគិតអាក្រក់ពីយើងហ្នឹងអាហ្នឹងពិបាកណាស់ខ្ញុំមែនទេអូយពិបាកណាស់ព្រះអង្គឲ្យកណាល្អសោះប៉ុន្តែគាត់ហ្នឹងមិនដឹងមកពីណាមកគិតអាក្រក់ថាកណាហ្នឹងវាចេះកណាហ្នឹងវាចោះប៉ុន្តែកណាហ្នឹងមនុស្សចេះមនុស្សចោះហ្នឹងផ្លូវចិត្តរបស់យើងនឹងអត់សុបាយទេទាំងដែលដឹងថាយើងជាមនុស្សល្អសោះណាញោមណាមិនអញ្ចឹងញោមយើងល្អសោះយើងប្រឹងធ្វើបុណ្យយើងប្រឹងទៅវត្តរក្សាសិលសមាទានសិលដែលគិតថាចង់ឲ្យយើងនឹងជាមនុស្សល្អប៉ុន្តែស្រាប់តែមានអ្នកឯណាមួយមកគិតថាយើងជាមនុស្សមិនល្អសួរថាយើងសុខចិត្តទេញោមមែនទេអូអត់សុខចិត្តទេព្រះអង្គកណាខំធ្វើបុណ្យសឹងអីហើយស្រាប់តែមកគិតថាកណាមនុស្សអាក្រក់កណាមិនសុខចិត្តចឹងអ្វីដែលមនុស្សប្រាថ្នាចង់បានហ្នឹងគឺសេចក្តីសុខអំពើល្អសម្រាប់ជីវិតនៅពេលដែលចូលដល់វ័យមួយដែលថាចាស់ជរាហើយអ្វីដែលធ្វើឲ្យគាត់សប្បាយចិត្តអ្វីដែលធ្វើឲ្យគាត់រីករាយចិត្តមិនមែននាំគាត់ទៅច្រៀងការ៉ាអូខេទេណាញោមណាញោមបើវ័យយើងប៉ុណ្ណេះហើយតិចតាំងម៉ែចង់សប្បាយម៉ែចង់អាយុវែង
con ai nó mai thì trâu gà rau khe tới tới ấy con ta ăn thử nhom đó lọ cho lọ là nó vốn đạch chào bạt nhưng mà chẳng vây dương bẩn đấy bà chẳng ao lời chật bà quạt sờ bài nâng miên để thưa bon này quạt thế nhom đó mình chẳng ấy nhom đấy đang ai còn ai thưa bon này mai mất mai sờ bài chật à mai mai sờ bài mai cao để dụ á và còn ai nó mai từ lô từ lọ chẳng bài mai dùng về thế còn nhom mình đó đang ai chẳng bàn được con cái chlat nó nhom đó con cái chlat cái thầm mình đâu để cha ta hái ở vây để quạt bật na vây để quạt trong ban vây để quạt trong khơi nó cứ ở vây đây chưa bầm non bật na rồi bà mày nên đôi chân thưa bon cho mượn của sao lại quạt chẳng quạt sờ bài hay quạt trệ hay quạt đi chặt hay chôn cá vây ở bờ mà thành đẹp khá chư chẳng tới bên này bàn con thưa bon áo đôi chân sờ bài chất đã chia vì dùng ngữ chẳng có miền đài chẳng nói bênนั้นเนี่ยขลาดเอาจังมันทันได้เจียวไว้ได้มาได้กรุบรูปจ้องบานแต่ปันได้ก่อนธรรมดาคลาก็เฮียนtừโอจมูกโกนเต้ไปยืนtừปราบโกนหน่อยกี่เธอเอาไอ้คลายแต่ยืนนึกจ้องบานเป๊ะเนี่ยอย่างนั้นนะเพราะคนนั้นคนไหนช่วยเธอบอลหน่อยมามาดองเมาจะเหมือนไปจนหน่อยมาเตะเมาแต่ใจบูในไม้เต็มมาไว้ยืนตัวปรับจังด้วยจะอินมอดได้อย่างนั้นน่ะจังบรรทัดโกนกิสมะจัดโกนกิสบายจัดกิเฟอเอ้ายืนเชื่อมาได้น้องสบายจัดนะสบายจัดตรังแต่ท่าโกนบายยืนน้องเวลาอ๋อบายจำยืนจิไม้น้องตื่นด่าเตือนตื่นกล่าวหลักไอ้เต้คือถ้ากินนักเคยคนใส่บาไม้บอกđể bàn mơ thaiยืนก็ลองเมาน้องด้วยถ้ากินนักเคยkế cô thơ bọt nâng ảo kế cả thơ sẽ đây là ô nâng chun chẳng tử nế chiều vây đây mà đai cổ rụp bật nà chẳng bàn ọt chẳng bàn ấy khai tầm pi bọt ọt chẳng bàn ấy khai tầm pi sẽ đây là ô tê brụ vây nâng vì chạc đã hai vây nâng chùm ra đã hai nè con này bàn thơ bọt nâng ai mà đái hay chê vì sao bọc nế tụi bay ọ chỉ vật tơ cả đói có vấn đấyจัดจีโกนั่งเฟื่อบอลนั่งอัดเพลเจnơiแต่นักเรียนหลักดอกกอดให้เฟื่อบอลนั่งอดที่กับซาลายกอดเตียดนักกีฬาโกนจังไงยังแม่ตอนนั้นยศถ้าแบบบานโกนหล่อจังนั่นยังสบายจัดอะบาดจำกี่ด่าเตือนบาดจำกี่กราวหนุ่มเล็กแต่เอาแต่บานโกนแต่นักเคยจังเยิงจีมาจีสบายจัดเตะอ่อยจังแต่จังบอลนั่งบอลประชัยบุญให้นั่งจมอนประชนจะเหมือนประชนนั่งมีในธรรมะจัดยมจะเหมือนประชนมีในธาประชนนั่งไอ้เก๋จัดยมประชนนั่งไอ้เก๋อายุเนาะเจ้าจะเหมือนประชนเพื่ออายุการแต่จราอย่างใดเนาะปันได้ในขนมเต็มเนียมเต็มหลอบเยอะประจังเอาปกมาได้นั่งประชนเฉินเบียนแต่เพื่อบอลหน่อยกอดได้คือเรากอดสบายจัดนั่นยมเนาะมันดูแต่สบายจัดแต่อายุแหว่ใหญ่ยมตอนนี้ยมแต่ขณะการตกแต่ขณะประบาจัดเฉินอายุอ่อนแวนี่ยมกัดจังแต่การตกประบาจัดกัดเฉินโอ้ยเด็กก็มันลั่วบายก็มันบานสำราญก็มันลั่วอันนั้นหัวอยู่เตยยมจังนั้นปะนะจังบานจะนึกน้องทั่วให้ดันนอมอายุแวงตีมวยยมถ่ายจำนะตีมวยน้องคือพระองค์ท่ากูก็ไปเธอโคลนายเอาสบายคลานั่นยอมไหมกลมเกิดตกกลมปะบะจัดเฉินเปเรื่องนาได้เวบานเกิดลางสำหรับชีวิตหายอันนั้นยืมจียืมรอกวิธีซะรอกมันโชว์บายนาในมวยดอกสลายเวเตอร์ตามหลุมดับหลุมดอยเปอร์เซ็นต์เกิดเวียมเจนดอกเวียมเจนรอกเนี่ยปรักษาอยู่บอลขยมชัวปัญหาในเรื่องนี้จำนวนนี้ช่วยดอกสลายขยมพองช่วยเอาชีอยู่บอลขยมพองยอมไหมนะกีปราบกีปุ่นยลกีนายนอมาเยืองบานจีติดนิดนะบานจีวิธีซะสำหรับดอกสลายนะจังเรื่องมนุษย์โลกยังนี่เปลี่ยนแปลงทางการเมาประมาณแต่ปัฒนาซอกไปเถอะแต่จูบเรื่องซอกแต่มาหมกแต่ยมจ
ជួបរឿងសុខផងរឿងទុក្ខផងលាយឡំគ្នានៅក្នុងធម៌លោកហៅថាលោកធម៌ណាមានលៀបឥតលៀបមានយុះឥតយុះមានសុខទុក្ខតសើនិន្ទាពីអ្នកដតីមកហ្នឹងយើងកិច្ចមិនផុតទេជួបទាំងអស់រឿងទាំងអស់ហ្នឹងអត់មានតែកិច្ចផុតទេមានថ្ងៃហ្នឹងបានដែរថ្ងៃស្អែកជួនកាលក៏មិនបាននេះចឹងទៅនេះគឺជាការពិតនេះគឺជាសច្ចធម៌ដែលមនុស្សនឹងឯងមិនអាចប្រកែកបានទេញោមកើតមកជួបទុក្ខជួបបញ្ហាជួបរឿងលំបាកក្នុងជីវិតតែទៅបន់ស្រន់ទៅសុំព្រះអង្គហើយខ្ញុំជួបទុក្ខណាស់សូមឲ្យព្រះអង្គជួយខ្ញុំផងហើយព្រះអង្គជួយដែរញោមព្រះអង្គជួយទេព្រះអង្គបរិនិព្វានហើយជួយទេព្រះអង្គស៊ីម៉ងហ្នឹងជួយកើតទេតែជួយអត់កើតទេអញ្ចឹងអ្វីដែលជាហេតុនាំឲ្យបានសុខហ្នឹងវាតលតែយើងខ្លួនឯងអ្នកប្រព្រឹត្តអ្នកធ្វើហេតុឯណានីមួយដែលធ្វើឲ្យជីវិតបានសុខកុំទៅបៀតបៀនគេកុំទៅអេចអូចដាក់គេទៅកុំទៅគិតអាក្រក់ទៅកាន់គេទៅអាហ្នឹងវាជាហេតុវាជាដំណើរដែលធ្វើឲ្យខ្លួនយើងនឹងឯងបានសុខប៉ុន្តែបើសិនជាយើងអត់ធ្វើអញ្ចឹងផងយើងទៅគិតអាក្រក់ពីគេយើងទៅនិយាយដើមគេយើងទៅថាគេនឹងវាចេះវាចោះទាំងដែលថាគេនឹងវាអត់អញ្ចឹងផងអាហ្នឹងរឿងអីគេស្រឡាញ់រឿងអីគេចូលចិត្តយើងគេមានតែមើលមកយើងក្នុងផ្លូវអាក្រក់ដល់ពេលអញ្ចឹងសួរថាយើងបានសុខទេអត់ទេអត់បានសុខទេមនុស្សយើងរាល់ថ្ងៃហ្នឹងអ្វីដែលគាត់ពិបាកខ្លាំងហ្នឹងគឺរឿងគាត់នៅសុករឿងដែលថាអ្នកដតីមកគិតអាក្រក់ពីយើងហ្នឹងអាហ្នឹងពិបាកណាស់ញោមមែនទេអូយពិបាកណាស់ព្រះអង្គឲ្យកណាល្អសោះប៉ុន្តែគាត់ហ្នឹងមិនដឹងមកពីណាមកគិតអាក្រក់ថាកណាហ្នឹងវាចេះកណាហ្នឹងវាចោះតែនេះកណាហ្នឹងមនុស្សចេះមនុស្សចោះហ្នឹងនេះផ្លូវចិត្តរបស់យើងនឹងអត់សុបាយទេទាំងដែលដឹងថាយើងជាមនុស្សល្អសោះណាញោមណោះមិនអញ្ចឹងញោមយើងល្អសោះយើងប្រឹងធ្វើបុណ្យយើងប្រឹងទៅវត្តរក្សាសិលសមាទានសិលដែលគិតថាចង់ឲ្យយើងនឹងជាមនុស្សល្អប៉ុន្តែស្រាប់តែមានអ្នកឯណាមួយមកគិតថាយើងជាមនុស្សមិនល្អសួរថាយើងសុខចិត្តទេញោមមែនទេអូអត់សុខចិត្តទេព្រះអង្គកណាខំធ្វើបុណ្យសឹងអីហើយស្រាប់តែមកគិតថាកណាមនុស្សអាក្រក់កណាមិនសុខចិត្តចឹងអ្វីដែលមនុស្សប្រាថ្នាចង់បានហ្នឹងគឺសេចក្តីសុខអំពើល្អសម្រាប់ជីវិត